ាឈូកស្អាតណានេះយកសំក្របនឹងអស់ហើយពោះទឹកស្ដាយក៏ស្អាតដែរពោះទឹកស្ដាយលើកវិញយនេះទឹកស្ដាយក៏ស្អាតដែរអើស្គីទឹកស្ដាយមួយទៀតគេឃើញទៅណាគេចាំបានហើយលះបងណាក៏បានដែរខ្ញុំចាំបាយស្ពីពោះទឹកស្ដាយស្អាតបងស្ពីពោះនេះក៏ស្អាតដែរបងស្អាតនេះបងសំខាន់ក្បត់ចង្កេះបានទៀតណាបងចង់ក្បត់នៅចង្កេះក៏បានដែរក្បត់នៅចង្កេះអ្នកណាមានកូនមានអីនេះពេលដើរលេងស្រុកស្រុកដើរលេងតាមខេត្តឬក៏ទៅធ្វើដំណើរតាមខេត្តតាមអីស្រួលបងដាក់ទូរស័ព្ទដាក់អីវាអត់ចងេងចងាវាស្រួលវិចអីវ៉ាន់វិចសំពីងសំពងយើងនាំកូនដើរលេងតាមស្រុកគេអញ្ចឹងតាមខេត្តតាមអីអញ្ចឹងណាស្រួលនេះម៉ាមីស្វីពណ៌កាឈូកទៅហើយដេឌីស្ពណ៌ទឹកស្ដាយទៅយើងពាក់អាវជុះជូតដាក់នាឡិកាជុះជូតអីម្នាក់មួយមកអែមស្រែមកចាឡយតម្លៃកាត់ជូនចាកាបូបនេះកាត់ជូនបងប្អូនទាំងអស់គ្នាតម្លៃត្រឹមតែ14រៀលទេបងស្បែកផាលុំជាប្រភេទអីវ៉ាន់ស្បែកដើមបងនាំចូលពីឌូបៃដូចគ្នានាំចូលពីផលិតនៅរោងចក្រឌូបៃទីក្រុងឌូបៃចាបងប្អូនទាំងអស់គ្នាលេខកូដ024អត់មាន0ទេចន្លោះអាមិនចូលនេះចង់និយាយថាល្បីណាឌូបៃចាបងប្អូនដើរប្រាប់ទៅឌូបៃដឹងហើយល្បីតាម store វិញខ្ញុំមើលល្បីតាឥឡូវដូរលេខកូដទេណាបងប្អូនក៏ចាំមើលមុខថ្មីប្រម៉ូតនេះយើងលើករហូតដែរហើយអត់សូវសបោម៉ូតលក់ច្រើនដូចអាហ្វាន់កូពីបងអាសិនគេផលិតមកគេមានការ៉េតគេមានកម្រិតគេគេមានកម្រិតគេក្នុងការផលិតបងវាអត់ឆិនឆៃចេះតែចេញម៉ូតញឹកញយញយញឹកញឹកញយបងបងបាននេះអាទុញញយអាហ្នឹងថ្លៃអត់ពួកនេះខ្សែជាងហើយ3ជាងអាហ្នឹង3ជាងហ៎តបបងអានេះខ្សែអេសហ្មងសាច់អេសចលិចកពេចបាច់ទូចស្អាតមែនតើបងចាតោះលួអាហ្នឹងហ៎ច្បាស់ហ៎អូអាហ្នឹងខាំដល់6កបលុយបានអាហ្នឹង3ជាងតម្លៃចាប់ពី20ជាងគឺហ៎ដាក់កបលុយអត់បានទេអាហ្នឹងហ៎សាយមីនីបងនេះម៉ូតថ្មីណាបងណានេះក៏ផ្ទុះដែរប្រចាំហាងខ្ញុំសូត្រតែមកផ្ទុះប្រចាំហាងបងតោះមកផ្ទុះប្រចាំហាងមក1 2 3 4 5អូហយចាំមិចបងអើយច្រឡឹងឡឹងហ្មងនេះស្អាតណាស់បងអើយប្រវល់មកជុំឲ្យមើលសិនចានេះបងបងឃើញហ៎បងអើយនេះស្អាតណាស់ចាស្អាតមែនតែនត្មងនេះបងបងនេះអានេះណាបើកឲ្យមើលចែឃើញហ៎តូចច្រឡឹងបងប្អូនទាំងអស់គ្នាអានេះសាយមីនីបងអានេះចូលសាយមីនីសាយអេសហ៎ណោះសាយទូចហ៎សាយទូចមែនតែនបងនេះនេះទំហំវាណាទូសាប់តូចនេះបងប៉ានេះទំហំវាឃើញហ៎បងជួយដកឲ្យមើលហ្មងឲ្យស្រួលមើលម៉ូតស្រួលឲ្យបងបងទាំងអស់គ្នាមើលម៉ូតណាស្រួលឲ្យមើលម៉ូតចាចុះមក24 24 $1 អត់កូនបងមកលាក់ឯងទៅសោះអុយដកចេញចំប្តីអត់ចេះជួយពុនឯងប្តីនោះចောက်មើលមកបងអានេះទូចម្រេចម៉េចបងណាទូចម្រេចម៉េចស្អាតខ្លាំងមែនតើបងបងទាំងអស់គ្នាណាអឺចង់មកអានេះកាត់ទៅម្ជូលឲ្យរបស់គេអស់របស់សិនសិនគេថ្លៃថ្លៃហ្នឹងបានហើយព្រោះនេះបើកហើយនេះបើកមួយតាណាអានោះបើកហើយហ៎រាប់ព្រះអង្គឯងខំបើកនេះបងទំហំគេនេះទំហំគេអានេះសាយទូចបងបងចាកុំអន់កុំតន់អាមកចោលខ្ញុំទៅណាបងមកមើលមកកបោបគេទាំងអស់គ្នានេះបងខាងក្នុងណាខាងក្នុងចាខាងក្នុងបងខាងក្នុងនេះខាងក្នុងចាកបោបនេះលេខកូដរបស់គេគឺលេខកូដ017បង
017តាមប៉ាត់អីអ្នកក្រួយស្ងាត់ជ្រាបបែបស្ងាត់ទៅចង់ភ័យទេ017បងប្អូនទាំងអស់គ្នាតូចលឹងបងស្អាតខ្លាំងមែនតើកបោបនេះណា017គិតជូនបងប្អូនទាំងអស់គ្នាតម្លៃនេះបើសិនជាកបោបពួកអាស៊ីនវិញបងរាប់ពាន់ដុល្លារបងអើយរាប់រយដុល្លារមុនប៉ុណ្ណេះប៉ុណ្ណេះហោះហើយបងត្រូវចាំពួកអា original កាន់តែទូចកាន់តែថ្លៃចាកាន់តែទូចកាន់តែថ្លៃអញ្ចឹងទឹកកបោបនេះតលេខកូដរបស់គេ017តម្លៃវា40ដុល្លារបងប៉ុន្តែបងដាក់លេខទូរស័ព្ទបូកជាមួយទីតាំងឲ្យខ្ញុំឥឡូវចាខ្ញុំគិតជូនបងប្អូនទាំងអស់គ្នាត្រឹមតែ32ដុល្លារតែប៉ុណ្ណោះចាមានខែមកបងមានខែប្រមូលសិនអីបងបងកុំតន់អា32ដុល្លារខ្ញុំមានអារម្មណ៍ថាខ្ញុំចាំមកផ្លែតណាខ្ញុំមានអារម្មណ៍ថាខ្ញុំកំពុងតែឆ្លោះគ្នាជាមួយនឹងមីតពួកនេះវាអត់សហការមួយខ្ញុំតោះបងលេខកូដ017ខួរក្បាលវាមិនសូវនេះអឺនេះឌូបៃធ្វើខ្វះមកលើហើយ017បង017ណាតម្លៃគិតជូនបងតែ32ដុល្លារទេ32រៀលបងចា32រៀលមានជាមួយនឹងពណ៌ទឹកក្រូចពណ៌ទឹកក្រូចបងបងចាមានពណ៌ទឹកក្រូចអានេះពណ៌អីពណ៌មាសអូយអាមាសនេះអាមាសនេះស្អាតមែនអូយមាសនេះស្អាតខ្លាំងណាស់នេះបងបងអាយសុំទឹកមួយមកអាអូយស្អាតទៅស្អាតណាស់ពណ៌មាសនេះនេះអូយមកម៉ូតគេបងបងអញស្ពីអាមាសនេះសិនមកកុំមិនហាន់នេះយោមានហាន់នេះដែរបងម្នាក់ខំតើណាបរិយមានអូយពណ៌ខ្មៅបងបងអើយចាមានពណ៌ខ្មៅបងបងទាំងអស់គ្នាស្អាតខ្លាំងខ្លាំងខ្មៅនេះពណ៌ខ្មៅបងស្អាតពណ៌ខ្មៅអូយទូច្រឡឹងហ្មងណែនេះមកណែខ្ជូតទេខ្ជូតទេណែហើយចុងក្រោយគេមានពណ៌វ៉ាវពណ៌ផ្កាឈូកបងបងអើយស្អាតណាស់តម្លៃ32រៀលបងបងទទួលបានជាមួយនឹងកាបូបអូរីជីណលមួយបងចាយ32រៀលកុំតន់អាឈប់បងទិញកាបូបខ្ញុំមួយឧទាហរណ៍ថាកាបូបនឹងមួយ32រៀលខ្ញុំមាន free time ថែមអីបងកាបូបលុយឲ្យបងមួយថែមកាបូបលុយឲ្យបងមួយថែមកាបូបលុយបងមួយ Brand Crisbella Brand Crisbella ជាកាបូបអូរីជីណលលោកសេងមកពីប្រទេស Dubai ផលិតពីស្បែកគោសុទ្ធ 100% តម្លៃ20រៀលបងចាយទេបងគ្នាជូនបងមួយអញ្ចឹងមកគិតមើល32រៀលដល់20រៀលចេញសល់ប៉ុន្មាន32ដល់20រៀលសល់12បងចាយតែ12រៀលហ្នឹងឈប់12រៀលអត់អស់ហេខ្ញុំថែមហាខ្ញុំថែមឡាប៊ូប៊ូឲ្យមួយទៀតអូយតែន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 ឡាប៊ូប៊ូចូលបាក់ជិះប៉ុណ្ណាដាក់ឡាប៊ូប៊ូឲ្យបងមួយទៀតម្នាក់មួយម្នាក់មួយម្នាក់មួយអានេះឡាប៊ូប៊ូស្រីរបស់ខ្ញុំចាថែមឡាប៊ូប៊ូឲ្យបងម្នាក់មួយទៀតបងទិញកាបូបមួយថែមឡាប៊ូប៊ូមួយទិញកាបូបមួយថែមកាបូបលុយមួយទិញកាបូបមួយថែមឡាប៊ូប៊ូមួយបាទបងប្អូនទាំងអស់គ្នាយក2ខ្ញុំថែមឡាប៊ូប៊ូ2កាបូបលុយ2អញ្ចឹងកាបូបនេះវា2វា40បាត់ហើយកាបូបនេះមាន2ពណ៌ឲ្យរើសណាបងទិញកាបូបនេះអូម៉ាថាបងទិញប្រើខ្លួនឯងបងចំណេញបានប្រើខ្លួនឯងហើយដល់ពេលអាតុកតានេះដាក់ខ្លួនឯងក៏បានយកឲ្យកូនក៏បានដល់ពេលអាកាបូបលុយនេះយើងឲ្យប្តីយើងឲ្យហាន់នេះយើងទៅឃើញចំណេញអត់អូយចំណាយ32រៀលបងទទួលបានកាបូបស៊ីន original តូចចម្លងមួយឡើងខ្ជូតហើយបងទទួលបានរបស់ថែមឡើងច្រើនសន្ធឹកសន្ធាប់បងសួរថាចំណេញឡើងណាខ្ញុំនិយាយតាមត្រង់កាក់សេនសាហាវអត់មានចំណេញទេបងធ្វើទីផ្សារនេះបងប្អូនស្គាល់ហើយបងប្អូនដឹងថាខ្ញុំវល់ត្រឡប់មកលក់ជាមួយនឹងកាបូប brand Susan Crisbella ហើយនឹង Beko ចាបងបងនេះ
អានេះនៅខ្ញុំនេះអឺចាពណ៌ពណ៌មាសពណ៌មាសចឹងហ្នឹងហ្នឹងឯងពណ៌មាសបងពណ៌មាសហើយនឹងអានៅដៃខ្ញុំនេះពណ៌កាឈូកនេះកបុកលុយថែមមកណាមាន2ពណ៌មានសូកូឡាហើយនឹងពណ៌ខ្មៅនេះបងកបុកថែមគេមានប្រអប់ full set គេមកចឹងហ៎ហើយមួយទៀតមានជាមួយនឹងពណ៌ខ្មៅអញ្ចេះនេះបងឃើញហ៎មានពណ៌ខ្មៅចាក់ដាក់ឡាបបូមួយទៀតសិនមានពណ៌ខ្មៅបងមានពណ៌ខ្មៅថែមហ្វ្រីបងឡាបបូនេះឲ្យហ្វ្រីយកលុយបងឡាបបូនេះគឺលក់6,800រៀលដែរតែតែខ្ញុំឲ្យបងហ្វ្រីហើយមានចុងក្រោយទៀតគឺពណ៌ទឹកក្រូចចាពណ៌ទឹកក្រូច32រៀលចាបងច្នៃ32រៀលបងបានដល់ទៅ2-3មុខទៅវិញនេះបាន20រៀលនេះមួយវិញទៀតចាបានយកឲ្យប្តីឲ្យហាន់នីឲ្យសងសាឲ្យកូនប្រុសកូនស្អីកូនស្រីប្រត់បានឯនេះព្រោះប្រុសឯងចាមកបងនេះឃើញហ៎ចាមកចៃលេងនិយាយអីចឹងអឺនិយាយទៅមិនអមែនអត់សោកអត់ចូលនេះបងស្អាតហ៎ស្អាតខ្លាំងហ្នឹងចាមានជាមួយនឹងបង32រៀលអឺអានេះទំហំវាប៉ុនទូរស័ព្ទ iPhone ណាបងនេះឃើញហ៎ដាក់បានសាប់ហ្មងបងដាក់ទូរស័ព្ទបានប្រហែល3 4គ្រឿងធួតធួតលើគ្នាកាប់កាប់ចេះចាបែកអស់ហើយ screen ចាគេចូលដាក់ឲ្យឆ្នៃដាក់ទូរស័ព្ទមួយលុយ1,000 ចាបងប្អូនបងអស់គ្នានេះលេខកតលេខ017បងលេខកត017តម្លៃ32រៀលបងឈូតខ្លាំងបង brand Chris brand Chris Bella ទៅហ៎យ៉ាងហើយបងគ្រីស្បេឡាបងនេះស្អាតមានពណ៌ទឹកក្រូចមានពណ៌ខ្មៅចាថែមឡាបបួឲ្យហ្វ្រីណាមានពណ៌កាឈូកហើយនឹងចុងក្រោយគេបងមានពណ៌មាសនៅខ្ញុំស្ពាយនេះមានពណ៌មាសចាមានពណ៌មាសណាបងណាមានពណ៌មាសឃើញហើយបងមានពណ៌មាសឃើញបងចាមានពណ៌មាសតើបងឆ្លាញ់ដាក់លេខយកបានណាលេខកូន017តម្លៃ32រៀល32រៀលបងទទួលបានជាមួយនឹងកបបសេនបងកបប original ចាយលុយ30រៀលជាងចុកជើងចាយលុយ32រៀលបងបានកាបូបសិនមួយបង original ចាចាយតែ32រៀលទេបានកាបូបសិន original ចាយកទៅប្រើមួយហើយសំខាន់មានការថែមជាមួយនឹងឡាបប៊ូខ្ជុកជូតឲ្យបងម្នាក់មួយទៀតហើយមានជាមួយនឹងកាបូបលុយតម្លៃ20រៀលឲ្យ free មួយទៀតចាដូរលេខកូនចាញ់ដូរចេះតោះជួយតិចមើលមើលមិនតោះអត់ទៅបើយើងលក់ទាំងណាយើងលក់ brand ទាំងហ្នឹងយូលូ brand brand អ្នកមើលមិនចេះមើលអត់ទៅរបស់ brand អាណាទៅនិយាយដាក់ដែរឆ្លតពេកចង់មើលឆាតទៅពេកមកគាត់នៅធុងនឹងហានមានឈ្មោះ14រៀលបងគាត់នៅធុង14រៀលបងបងយ៉ាងពណ៌សាច់នឹងស្ពីវិញស្អាតអ្ហ៎ពណ៌ណានោះអានោះពណ៌សាច់នោះពណ៌មាសនេះមាសចាំពេកមកពេកអត់ទេខ្ញុំស្ពីមើលមិនឃើញដែរខ្ញុំស្ពីខ្ញុំអង្គុយហ៎ចាបងបងកវ៉ាន់ធូងនឹង1,410ដែរបង14រៀលឯងកវ៉ាន់ធូងនឹងណា $14ជូននេះសួរឲ្យពេញផងរបស់ផាខ្ញុំសួរឲ្យមិនពេញហ៎បងអើយប្រហែលជាថ្ងៃច័ន្ទអាទិត្យក្រោយឯងខ្ញុំឡើងទៅចិនហើយពួកឯងខ្ញុំកំពុងតែរង់ចាំវីសាបានវីសាពេលណាពេលខ្ញុំឡើងទៅចិនហើយខ្ញុំនឹងរកមើលអាវ៉ាន់លួយបងឯងស្អាតស្អាតមាននាឡិកាមានកៅអៅមានអីខ្ជូខ្ជូខ្ជីខ្ជូចឹងណាឲ្យតម្លៃអាចនឹងមិនថោកពេកទេខ្ញុំហ៊ាននិយាយចឹងមកពួកដូចសាអីខ្ញុំត្រូវការទៅខ្ញុំជិះយន្តហោះទៅខ្ញុំត្រូវការញ៉ាំចុកខ្ញុំត្រូវការមានអូតាដេកអញ្ចឹងខ្ញុំអាចអឺតម្លៃវាអាចនឹងសំរុំជាមួយនឹងទីផ្សារគេមិនមែនថាអាំងទៅដល់ចិនម៉ែលេងឡាយប៉ាត់ណាប៉ាត់ណៃ15រៀល10រៀលអីអូអត់មានទេខ្ញុំឡាយដូចម្នឹងមកហ្មងចាខ្ញុំឡាយពីនងមកហ្មងប៉ុន្តែតម្លៃធានាថាអ៊ំមកថាបើគេលក់50រៀលខ្ញុំលក់តែ30ទេបើគេលក់30ខ្ញុំលក់តែ20ទេបើគេលក់100ខ្ញុំលក់តែ70អីទេឧទាហរណ៍ថាអញ្ចឹងឧទាហរណ៍ថាក្នុងកម្រិតហ្នឹងវាមិនអាចថានឹងឲ្យវាមិនអាចថាគេលក់5ចាប់តែខ្ញុំអាងទៅដល់ចិនខ្ញុំលក់5រៀលអីចាអធិស្ស្រ័យព្រោះខ្ញុំមិនសុំលុយគេទៅបានទេមែនទេខ្ញុំជិះយន្តហោះទៅជិះហោះ
តែគ្រាន់ថាខ្ញុំស្វែងរកម៉ូដដែលមេមេព្រោះខ្ញុំទៅដល់ប្លុកហើយហើយខ្ញុំនឹងមានការឡាយពិសេសហើយនឹងអាចលក់តម្លៃមួយដែលបងប្អូនអាចទទួលយកបានយ៉ាប៉ាឥឡូវមើលម៉ូដអីទៀតអត់ខ្ញុំដឹងថាបងប្អូនចង់បានណាកាបូបតែដោយសារតម្លៃវារៀងខ្ពស់អញ្ចឹងបងប្អូនចង់បានតម្លៃរៀងធូរធូរត្រូវអត់អញ្ចឹងខ្ញុំក៏ព្យាយាមរកដែរចាំមើលខ្ញុំនឹងស្វែងរកម៉ូដណាដែលវាអាចនឹងនោះអត់ទឹកស្ដាយទេបងថាមានតម្លៃមែនទឹកស្ដាយនឹង4-10រៀលតាអូនអត់មិនចេះស្ដាប់ទេហីខែមកមើលវិញមក4-10រៀលអូន4-10រៀល4-10រៀលអូន4-10រៀល4-10រៀលចឹងហាយវាសួរច្រើនដងតែយ៉ាងហ្នឹង4-10រៀលបើមានស្នាយអូន4-10រៀលអូន4-10រៀលនៅគាត់ស្ពី4-10រៀលណែមកចៃអ្នកលក់មានម៉ូតអីឲ្យលើកទៀតអត់លើកអានេះសួរហ្នឹងតែអានេះចាំតែតម្លៃសិតអាសាមិនសាហ្នឹងមកសួរអីអីសួរអាក្បាត់នេះហាក់ចាតែញបងខ្ញុំចង់និយាយថាអីវ៉ាន់ស៊ីនបងវាអត់មានតម្លៃត្រឹម7-10រៀល10រៀលអីជាងច្រើនទេពីព្រោះថាពួក original បងស្គាល់លើរបស់ស៊ីនរបស់ brand ណានេះជាអីវ៉ាន់ brand ណាបងរបស់ brand brand ណាមានរបស់ low $100រៃរងហ្នឹងណាជារបស់ brand បងវាជាអីវ៉ាន់ brand ឥឡូវស្ដាប់ហើយពេញមក14ដុល្លារវាជារបស់ brand បងអញ្ចឹងរបស់ brand គឺគេមានកម្រិតរបស់ brand គឺវាមានកម្រិតតម្លៃមួយដែលវាជាចាតម្លៃថេរបស់ brand របស់គេអញ្ចឹងបើសិនជាលក់ថោកថោកធូរថ្លៃ4-5-6រៀល10រៀលដដែលបងគេធ្វើ brand ធ្វើអីដោយសារវាជារបស់ brand name បងគេថាឲ្យខ្ញុំមកពីអត់បានស្ដាប់នឹងហើយគេដោយសារមិនឡើយចូលស្ដាប់ឲ្យពេញមកវាជារបស់ brand name បងវាជារបស់ original របស់ scene បងមិនរបស់ copy ទេអញ្ចឹងតម្លៃវាត្រឹម30ជាងអីជាងខ្ញុំគិតថាសមរម្យបំផុតហើយហើយសំខាន់វាជារបស់ scene ស្បែកគឺធ្វើពីសត្វគោគឺគោហ្មងបងសុទ្ធ 100% ឃើញហីបងសំខាន់ខ្ញុំព្យាយាមណាដើម្បីឲ្យ fan ខ្ញុំស្រួល fan ខ្ញុំមានថែមតុក្កតាខ្ញុំមានថែមកាបូបលុយហើយកាបូបថែមនេះទៀតក៏មិនមែនកាបូបដែលខ្ញុំចេះតែរើសយកមកថែមឲ្យដែរជាកាបូបដែលផលិតពីស្បែកគោដូចគ្នា brand Crisbella ដូចគ្នាបង VIP ដូចគ្នាអានេះរបស់ brand original ខ្ញុំលក់ឲ្យបងអានេះមកគ្រប់នោះ20រៀលបងចា20រៀលបង20រៀលនេះអញខ្ញុំមកថែមឲ្យហ្វ្រីនេះបាញ់គុនគូលក់សោយមើល32រៀលដកនេះ20រៀលសល់តែ2-10រៀលហ្នឹងកាបូបមួយ2-10រៀលហើយខ្ញុំថែមរៀលបង5រៀលទៀតបាញ់ដក7រៀលចេញមើលបាញ់សល់ហ្មងចា7រៀលមិនអូ8រៀលដក5រៀល5រៀលសល់ហ្មងរៀលសល់ហ្មងបងគិតមើលមើល7ដក5សល់ហ្មងសល់5ហ្នឹងហើយគាត់មែនសល់សោះមក12ដក5សល់ប៉ាន់ប៉ារៀលចាចាំមកបងគូគាត់លត់សោយទៅចាកាបូប32ថែមរៀល20រៀលសល់តែ2-10រៀលហ្នឹងហើយនៅថែមស្អីស្អីមកកំភ្លូកំភ្លេទៀតអូយបងបងហើយចានេះឥឡូវសំខាន់មកយើងចូលមកថ្មី